សួរពុកម៉ែបងប្អូនថ្ងៃនេះរៀបថ្លៃបន្តិចហើយដែលសោះថ្ងៃនេះនាងខ្ញុំមិនបានធ្វើបទបង្ហាញអំពីផ្ទះវិឡាទេថ្ងៃនេះនាងខ្ញុំមកគឺធ្វើបទបង្ហាញអំពីការរៀបចំប្រព័ន្ធទឹកស្អាតនៅក្នុងបរិយាវិលៀមយើងវិញម្ដង ដើម្បីបញ្ជារាល់បញ្ហាដាច់ទឹកដែលជាក្តីកង្វល់របស់អតិថិជនបរិយាវិលៀមបានគិតគូរយ៉ាងម៉ត់ចត់ទៅលើការរៀបចំប្រព័ន្ធទឹកដែលមានចំណុះរហូតទៅដល់300ម៉ែត្រគីបឯណោះ លោកអ្នកបងប្អូនដែលទិញគេហដ្ឋានពីបរិយាវិលៀមមិនចាំបាច់បារម្ភលើបញ្ហាដាច់ទឹកឬខ្វះខាតទឹកប្រើប្រាស់នោះឡើយគឺបរិយាវិលៀមរបស់យើងបានគិតគូរយ៉ាងល្អិតល្អន់ជូនអតិថិជនយើងរួចជាស្រេចតែម្ដងអត់បារម្ឈ្មោះនឹងបញ្ហាកង្វះទឹកប្រើប្រាស់ជាមួយនឹងគម្រោងបរិយាវិលៀម Feel your love story